dương khla bà phù tha ọt miên ấy trở nên phải mất bà ở vậy đây phảiประกวด ประเจง ở vậy để trừ cầm pung tai miên ca ประกวด ประเจง khi kháng nó cứ chắp đau miệng xong sau với phải mất bà để sao tại Liverpool có trừ ประกวด ประเจง còn lược tiền hai bà sầm rạp bây giờ mình ít trong trăm là bây giờ là bao sân chụp năng tế bây giờ là bao sân hiện smart bây giờ mình ít lược tiền bà sầm rạp Inter เหมือน Napoli คือកំពុងតែប្រកួតប្រជែងគ្នា Napoli នាំមុខ3ពិន្ទុប៉ុន្តែនៅសល់ការប្រកួតទៀតហើយសម្រាប់ Real Madrid ឈ្នះប្រកួតនេះក៏នៅសល់4ប្រកួតទៀតដែរបាទអញ្ចឹង4ប្រកួតទៀតបាទ Real Madrid ចាញ់ពិន្ទុទៅលើ Barcelona តែ4ពិន្ទុទេអញ្ចឹង4ប្រកួតស្មើនឹង12ពិន្ទុអញ្ចឹងរងចាំរហូតដល់ប្រកួតចុងក្រោយនោះបានដឹងបាទកុំភ្លេចដែរប្រិមិត្តបាទសម្រាប់ Real Madrid និង Barcelona ការប្រកួត El Clasico នៅសល់1ប្រកួតទៀតបាទ1ប្រកួតទៀតប្រយ័ត្នតែមកប្រកួតនឹង Real C Barca បាទបើសិនជាការប្រកួតនឹង Real C Barca មែនមិនស្រួល Barca អត់ពាន La Liga ហើយតែអាចណាប្រិមិត្តអាចបើសិនមិញការប្រកួតលោក Hansi Flick ព្យាយាមលាក់កីឡាករបាទព្យាយាមលាក់កីឡាករដល់កេស៊ីមួយពឹបដាក់កីឡាករចូលវិញលែងលាក់អីបាទលាក់មិនកើតប្រិមិត្តការប្រកួត UEFA Champions League សំខាន់ប៉ុន្តែមិនអាចប្រឡែងពាននេះបានទេបាទអញ្ចឹងកុំឲ្យពាក្យមួយគេនិយាយថាត្រីរស់ក៏រួចទន្សាយក៏រួចអញ្ចឹងប្រសិនបើទុកកីឡាករលេង UEFA Champions League ចុះបើការប្រកួតយប់មិញនៅតែបន្តលទ្ធផល1-0នោះចប់នោះមិនវិញបើ Real Madrid ថ្ងៃនេះឈ្នះនោះមានន័យថា Real Madrid នៅចាញ់ Barcelona តែ1ពិន្ទុទេចុះបើលេងជាមួយនឹង Real Madrid បាទ El Clasico Real Madrid ស៊ីវិញនឹង Real Madrid នឹងនាំមុខពិន្ទុនៅ La Liga ហើយអញ្ចឹងសម្រាប់លោក Hansi Flick ចាប់ផ្ដើមដូរកីឡាករភ្លាមបន្ទាប់ពីគូបដិបកយកបាទនាំមុខ1-0ទីបំផុតអាចយកឈ្នះវិញក្នុងលទ្ធផល2-1បាទតែយ៉ាងណាមិញក៏ Real Madrid មិនសូវស្រួលខ្លួនប្រហែលដែរកីឡាករមួយចំនួនកំពុងតែមិនសូវស្រួលខ្លួនមានន័យថាអត់ទាន់ fit 100% ប៉ុន្តែយ៉ាងណាមិញសម្រាប់ Barcelona គឺសម្រាប់ Balde ហើយជាមួយនឹង Koundé គឺអត់បានចូលរួមជាមួយនឹង Barcelona ទេការប្រកួត UEFA Champions League នៅអាទិត្យក្រោយបាទជើងទី2បាទសួស្តីបាទទៅកាន់ប្រិយមិត្តទាំងអស់គ្នាបាទ Pedri Valverde មួយណាល្អជាងសម្រាប់បើសិនជាយើងនិយាយពីកាយសម្បទារបស់ Valverde គឺល្អជាងតែប្រសិនបើយើងនិយាយអំពីការនៅលើទីលានគឺគាត់ទាំងពីរម្យ៉ាងម្នាក់បាទខ្ញុំមិនអាចនិយាយបានថា Pedri ល្អជាងឬក៏ខ្ញុំមិនអាចនិយាយបានថា Valverde ល្អជាងទេតែបើសិនបើយើងកលេចទៅមើលមែនតើ Barcelona គឺមានទំនុកចិត្តទៅលើ Pedri 100% រៀងរាល់ការប្រកួតឲ្យតែ Pedri គាត់ 100% fit គឺដាក់ចូលហើយប៉ុន្តែសម្រាប់ Valverde គឺមានការប្រកួតប្រជែងខ្លះសម្រាប់ Valverde ពេលខ្លះត្រូវលេងតង់ទី2ទេឬក៏លេងតង់ទី1ក៏ត្រូវដូរចេញដែរអញ្ចឹងបើប្រៀបធៀបគាត់ទាំងពីរនាក់គឺយើងពិបាកនឹងប្រៀបធៀបដោយសារតែសម្រាប់ manager គឺផ្ដល់លទ្ធភាពឬក៏អត្ថភាពសម្រាប់គាត់ទាំងពីរនាក់នេះគឺផ្សេងគ្នាព្រោះមិនឃើញទេ Pedri គឺគាត់តែគាត់ fit គឺគ្រូគេដាក់ហើយបាទប៉ុន្តែសម្រាប់ Valverde ទោះបីជាគាត់ fit ក៏ដោយក៏ពេលខ្លះគ្រូគាត់ដាក់ដែរទុកដល់តង់ទី2អីអញ្ចឹងណាបាទប្រិមិត្តបាទមិនហើយ Man U ហ៎បាទ Moliva បាទសេអាចពិបាកលេងជាមួយក្រៅដីហ្នឹងហើយបាទខ្ញុំបានជម្រាបជូនប្រិមិត្តហ្នឹងអាចដែរបាទ Paris មួយ Inter បាទវគ្គប្រៃប្រត់បាទ Arsenal ឈ្នះពានណាបាទរងចាំអត់ជើងទី2សិនបាទប្រិមិត្តសួរថាតើសម្រាប់ Arsenal មានលទ្ធភាពនៅក្នុងការវាយបកដែរទេខ្ញុំអាចនិយាយបានថាមានលទ្ធភាពហើយក៏គ្មានលទ្ធភាពហេតុអីបើខ្ញុំនិយាយអញ្ចឹងនិយាយដូចអត់និយាយតែពិតវាអញ្ចេះទេប្រិមិត្តការប្រកួតត្បិតតែនិយាយទៅលើកម្រិតសមត្ថភាពបាទកម្រិតនៃការលេងការដឹកនាំក្បួននៅក្នុងការប្រកួតនិងកីឡាករក៏ពិតមែនប៉ុន្តែក៏វាមានធាតុសំណាងមួយនៅក្នុងនឹងដែរប្រិមិត្តប្រសិនបើយើងការគ្រប់គ្រងល្អការគ្រប់គ្រងលើទីលាននៅលើយើងសុទ្ធបាល់បានច្រើនប៉ុន្តែយើងគ្មានសំណាងនៅក្នុងការរកគ្រាប់នោះក៏យើងមិនអាចទៅរួចដែរបាទអញ្ចឹងក្រុមខ្លាំងពេលខ្លះក៏មិនប្រកាសថាអាចយកឈ្នះទៅលើក្រុមមធ្យមដោយងាយដែរបាទមិនមែនអត់ឈ្នះទេគឺមិនមែនឈ្នះដោយងាយដែរបាទអញ្ចឹងពេលខ្លះគឺវាអត់មានសំណាងបាទវាអត់មានសំណាងនៅក្នុងការរកគ្រាប់បាទដូចជាការប្រកួតជើងទី1រវាង Arsenal និង Paris ចឹងប្រិមិត្តឃើញទេបាល់ដាច់បាទរបស់ Martinelli រកគ្រាប់មិនបានរកតាមស្មើហើយបាល់អស់សាយបាទហើយក៏ដូចជា Trossard ដាច់ដូចគ្នាគ្រាប់បាល់របស់ Trossard ហើយជាមួយនឹង Martinelli ដាច់ដូចគ្នាមួយស្មើមួយអ្នកចាំទីតែអត់សុទ្ធបញ្ចូលទីបានដូចគ្នាបាទអញ្ចឹងនេះគេហៅថាអត់សំណាងបាទអញ្ចឹងការប្រកួតជើងទី2នេះក៏មានភាពបន្តិចសម្រាប់ Arsenal បាទការប្រកួតជើងទី1ខ្ញុំផ្ដល់ឲ្យប្រិមិត្តបាទខ្ញុំនិយាយត្រង់គឺខ្ញុំមើលទៅគឺផាថៃអត់មានរបួសតែខ្ញុំអត់បានមើលកាតបាទផាថៃគឺគ្រប់កាតផាថៃគឺត្រូវរងពិន័យអត់អាចប្រកួតជាមួយនឹងប៉ារីសជើងទី1បានទេប៉ុន្តែជើងទី2នេះគឺផាថៃត្រឡប់មកវិញហើយផាថៃគឺជា key មួយដែរបាទសម្រាប់ Arsenal បាទការប្រកួតជើងមុននោះគឺ Arsenal មានភាពលំបាកបន្តិចប្រិមឃើញទេ
ដាក់ត្រូសាតផងដាក់ម៉ាទីនេលីផងដាក់មើរ៉ាណូផងសាកាផងវាធ្វើឲ្យស្ទួនបាទវាធ្វើឲ្យស្ទួនហើយនឹងមានភាពស្រពេចស្រពិលនៅតំបន់ជួរមុខប៉ុន្តែប្រសិនបើមានផាតថៃខ្ញុំជឿជាក់ណាស់រវាងម៉ាទីនេលីហើយនឹងត្រូសាតលោកមីកែលអាតេតានឹងជ្រើសរើសយកម្នាក់ឯងអាចនឹងដាក់មើរីណូម៉ាទីនេលីហើយនឹងសាកាបន្ទាប់មកទៀតគឺដាក់អាចនឹងដាក់ត្រូសាតចូលអាចនឹងដកម៉ាទីនេលីឬក៏ដកមើរីណូបាទនៅក្នុងការជំនួសព្រោះតែតំបន់ជើងក្រោមគឺមានបាទផាតថៃគឺជាអ្នកនៅរងចាំជួយបាទអញ្ចឹងចំណុចនេះគឺជាចំណុចមួយដែលពិបាកដែរបាទសម្រាប់លោកមីកែលអាតេតានៅក្នុងការប្រកួតជើងទី1ការប្រកួតជើងទី2មិនប្រកាសថាអ្វីដែលខ្ញុំនិយាយនេះគឺអាសនលរៀបចំបានល្អទេបាទសម្រាប់ប៉ារីសគឺប៉កែធំបំផុតខ្ញុំមើលទៅអ្វីដែលប៉ារីសលេងប្រិមិត្តគឺប្រេសសាហាវមែនតើបាទខ្ញុំសូមសរសើរមែនតើបាល់ទៅកន្លែងណាគឺកីឡាកររបស់ប៉ារីសទៅដល់កន្លែងនោះបាទសាហាវមែនតើបាទសូមកោតសរសើរមែនតើបាទខ្លាំងមែនតើបាទសូមសរសើរបាទប៉ុន្តែយ៉ាងណាមិញកីឡាករក៏វាអស់តាមនឹងដែរណាប្រិមិត្តបាទការប្រកួតជាមួយនឹងលីវើពូលខ្ញុំមើលទៅឃើញថាជើងទី1មែនប៉ារីសជាអ្នកគ្រប់គ្រងលើទីលានប៉ុន្តែការប្រកួតជើងទី2ក៏ប៉ារីសហ្នឹងក៏មិនអាចគ្រប់គ្រងលើទីលានច្រើនប្រហែលដែរបាទតែអញ្ចឹងការប្រកួតជើងទី2នេះយើងមិនទាន់អាចសន្និដ្ឋានបានថាតើអាសនលនឹងអាចវាយបកបានដែរឬអត់ទេគ្រាន់តែខ្ញុំអាចបញ្ជាក់ជូនប្រិមិត្តបន្តិចថាសម្រាប់អាសនលនឹងមានថូម៉ាស់ផាថៃជើងមុខបាទរបស់គាត់គឺមានគេថាសេរីភាពនៅក្នុងការប្រយុទ្ធបាទអញ្ចឹងការបាត់បង់ផាតថៃមួយតំបន់ខាងមុខគឺអត់សូវមានសេរីភាពទេត្រូវលេងប្រយ័ត្នបាទប៉ុន្តែពេលនេះគឺមានផាតថៃហើយអញ្ចឹងតំបន់ជើងមុខរបស់គាត់គឺអាចនឹងមានភាពស្រួលបន្តិចបាទមានភាពស្រួលបន្តិចតែប៉ុណ្្នឹងទេបាទ Christensen ជាពីរបួសនៅបាទដូចជានៅទេបាទជាប៉ុន្តែដឹងបានលេងអត់បាទធូម៉ាផាថៃកំពេញផ្ដាច់បើកណាជើងទី2អាសនលលេងជើងមុនហ្នឹងបាទបាទតង់សានិតបាទវ៉ាឡេនទីណូកៅមែនយូសង្ឃឹមប្រមាណ%លើពាន Europa League បាទបើសិនជាយើងនិយាយអំពី Manchester United មកដល់ពេលនេះគឺកំពុងតែមានភាពល្អប្រសើរមែនទែននៅក្នុងការដឹកនាំរបស់លោកអាម៉ូរីមជាមួយនឹងការប្រកួតវគ្គផ្ដាច់ព្រាត់បាទ Europe វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ Europa League សឹងនិយាយថាវគ្គផ្ដាច់ព្រាត់ក៏ហើយក៏បានដែរព្រោះជើងទី1នាំមុខរហូតដល់3-0នេះប្រិមិត្តជើងទី2លេងនៅទឹកដី Old Trafford សុំត្រឹមតែស្មើក៏បានទៅវគ្គបាទផ្ដាច់ព្រាត់ដែរប៉ុន្តែអ្វីគ្រប់បែបយ៉ាងយើងមើលមិនឃើញទេប្រិមិត្តលេងចុះលេងឡើងលេងគេដាក់ 3-0 វិញបាទឬក៏ដាក់ 4-1 ឡើងទៅដល់វគ្គថែមម៉ោងពេលនាទីចាញ់គេក៏ថាបានដែរប្រិមិត្តអញ្ចឹងអ្វីគ្រប់បែបយ៉ាងគឺយើងមិនអាចនិយាយ 100% ទេហើយសម្រាប់ Manchester United ក៏ប្រិមិត្តដឹងហើយថាគួរតែទុកចិត្តបើវិធីណាហើយប្រិមិត្តដែលជា fan របស់ Man U ផ្ទាល់ប្រិមិត្តក៏ដឹងដែររបស់ខ្លះដែលមើលទៅទំនងនឹងឈ្នះគាត់លេងអត់ឈ្នះរបស់ខ្លះបាទដែលគាត់មើលយើងមើលទៅលេងមិនឈ្នះទេគាត់ឈ្នះបាទដូចឆ្នាំមុនលើកពាន FA អញ្ចឹងដែរហើយយើងមើលទៅឈ្នះ Man City ទេទៅជាឈ្នះហ្នឹងវាអញ្ចឹងណាបាទប្រិមិត្តបាទរឿងនោះវាអញ្ចឹងសម្រាប់ប្រិមិត្តសួរថាតើ Man U ប្រមាណភាគរយខ្ញុំមិនហ៊ាននិយាយច្បាស់ថាតើ Man U នឹងលើកពានទេប៉ុន្តែគ្រាន់តែអាចនិយាយជូនទៅកាន់ប្រិមិត្តថាមកដល់ពេលនេះសម្រាប់ Manchester United កីឡាកររបស់គាត់បានត្រឡប់មកវិញច្រើនត្បិតតែបាត់ដាឡុតតែគាត់មានលោកសមកវិញហើយអញ្ចឹងក៏គាត់មានភាពបាទល្អប្រសើរច្រើន Casemiro បាទក៏កំពុងតែឡើង Harry Maguire កំពុងតែឡើងដូចគ្នាបាទស្របពេលដែល Amad Diallo អាចនឹងលេងបានជើងទី2គ្រាន់តែអាចទេណាបាទអាចនឹងលេងបានជើងទី2ព្រោះតែថាគាត់ចូលរួមវឹកហាត់ហើយបាទអញ្ចឹងជើងទី2អាចនឹងមានគាត់តែទោះបីជាអត់មានគាត់លេងតែតំបន់ជើងក្រោមដើម្បីការពារយកត្រឹមតែក្របទោះបីជាស៊ីវិញ 2-1 ឬក៏2-0 ក៏ Man U ឡើងដែរអញ្ចឹងមិនចាំបាច់ទៅរំពឹងទៅលើ Amad Diallo ទេហើយសម្រាប់ Spurs ខ្ញុំគិតថាមានឱកាសខ្ពស់ហើយបាទអត់បញ្ហាទេជើងទី2លេងបិទលេងទប់មួយនាទីទៅបាទអាចទៅរួចហើយអញ្ចឹងសម្រាប់ Europa League ខ្ញុំជឿជាក់ថា 100% មិនដល់100បាទ100ច្រើនពេក 90% គឺសម្រាប់ក្រុមអង់គ្លេសនឹងប៉ះគ្នាគឺរវាង Spurs ហើយជាមួយនឹង Manchester United បាទហើយសម្រាប់ Chelsea វិញក៏មិនទាន់បាទសម្រាប់ Chelsea ក៏មិនទាន់បាទគាត់ត្រូវអាចនឹងជួប Real Betis ដែលមាន goal ទេណាបាទ Anthony នៅទីតាំងនោះបាទបច្ចុប្បន្នកំពុងឡើងជើងខ្លាំងបាទសម្រាប់ Real Betis មិននឹកស្មានទេ Anthony ទៅឡើងជើងខ្លាំងមែនតើបាទឈានចូលដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ក៏បាននាំមុខជើងទី1រួចរាល់ហើយអញ្ចឹងយើងមិនអាចនិយាយបានថា Chelsea 100% នឹងត្រូវលើកពាន Conference League នោះទេបាទអញ្ចឹងកន្លែងនេះក៏ខ្ញុំសូមជឿជូនប្រហែលហ្នឹងឲ្យ3គូមកបាទ3គូថ្ងៃនេះជូនទៅកាន់ប្រិមិត្តបាទមុននឹងកម្មវិធីរបស់យើងបញ្ចប់បាទថ្ងៃមុនយកប៉ារីសឈ្នះមែនបងបាទឈ្នះបាទប៉ារីសឈ្នះ 1-0 បាទ Chelsea និយាយមិញហើយបាទប្រិមិត្តសារ៉ាត់បាទសម្រាប់ Chelsea មកដល់ពេលនេះត្បិតតែគាត់កំពុងតែមានបញ្ហាជាមួយនឹងការទិញដូរកីឡាករបាទចាយវាយហួសខ្ទង់បាទនៃច្បាប់របស់គេកំណត់អញ្ចឹងណាបាទប៉ុន្តែ Chelsea នៅតែមានភាពលហិចលៀងនៅក្នុងការទិញកីឡាករអ
យ៉ាងណាមិញសម្រាប់កីឡាករដែល Chelsea ទិញលក់ចេញវិញក៏មានកីឡាករមួយចំនួនលក់ចេញវិញបានចំណេញកីឡាករមួយចំនួនលក់ចេញវិញខាតប៉ុន្តែក៏មានចំណូលចូលវិញអញ្ចឹងសម្រាប់ Chelsea ដូចជាមិនមានបញ្ហាធ្ងន់ធ្ងរប្រហែលទេបាទសម្រាប់ការទិញដូរកីឡាករក៏ដូចជាបញ្ហាហិរញ្ញវត្ថុបាទធ្ងន់តែ Man U ទេប្រិមិត្ត Man U ទេដែលធ្ងន់បាទគេកំណត់ឲ្យ3ឆ្នាំបាទ3រដូវកាលបាទអាចខាត100លានឥឡូវ Man U ឡើងដល់300លានហើយអញ្ចឹង Man U ត្រូវការពេលវេលាដើម្បីសម្រួលជាមួយនឹងផ្នែកហិរញ្ញវត្ថុដើម្បីឲ្យស្ថិតនៅក្នុងការខាតហ្នឹងគឺក្រោម100លានបាទចំណុចនេះគឺចំណុចដែលជាចំណោទបញ្ហាសម្រាប់ Chelsea ខ្ញុំមិនហ៊ាននិយាយថាតើគាត់ត្រឡប់មករកភាពល្អឬក៏យ៉ាងណាទេលេងនៅ Premier League នៅតែយ៉ាប់ដដែលគណៈពេលដែលគាត់ទៅលេង Conference League ជួបតែក្រុមដែលមិនខ្លាំងណាស់ណានោះទេបាទអនាគតនៅ Conference League គាត់អាចនឹងជួប Jordan ឬក៏អាចនឹងជួបជាមួយនឹង Spurs បាទសូមទោសបាទអាចនឹងជួបជាមួយនឹង Real Betis អញ្ចឹងយើងមិនទាន់ដឹងថា Chelsea នឹងអាចនឹងលេងឈ្នះនៅវគ្គប្រាច់ព្រាត់ឬអត់បាទអញ្ចឹងដូចខ្ញុំនិយាយតារាអញ្ចឹងសម្រាប់ Chelsea គាត់គួរតែពង្រឹងនៅក្នុងតំបន់ការពារឲ្យបានមាំទាំជាងនេះបាទពេលគាត់លេងមើលទៅវាជាតានតឹងចិត្តមែនតើបាទស៊ីគេមើលទៅដូចតឹងណាប្រិមិត្តបាទស៊ីគេតឹងមែនតើទំហំតែបោះទំហំតែបញ្ជូនទៅត្រូវរកគ្រាប់បានដល់ពេលគេស៊ីវិញមើលទៅដូចធូមកក្លែកក្លុកចូលផ្លុកបាទអញ្ចឹងចំណុចហ្នឹងគឺ Chelsea គួរតែមានការពង្រឹងនៅក្នុងតំបន់ការពារក៏ដូចជាមានតំបន់បម្រើការពារឲ្យមាំទាំបាទចំណុចនេះឯងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំផ្ដល់ជូនឲ្យប្រិមិត្តចំនួន3គូបាទ3គូជូនទៅកាន់ប្រិមិត្តបាទហើយសម្រាប់ម្សិលមិញឲ្យប្រិមិត្តទៅវាស្រួយខ្លួនមួយគូតែឈ្នះ2ដែរបាទថ្ងៃនេះខ្ញុំជូនដល់ប្រិមិត្តបាទវាយលើរ៉ូម៉ាបាទវាយរ៉ូម៉ា over Bayer Leverkusen ហើយនិង over Brighton បាទវាយរ៉ូម៉ា over Bayer Leverkusen ហើយនិង over Brighton បាទម្ដងទៀតបាទវាយរ៉ូម៉ា over Bayer Leverkusen ហើយនិង over Brighton បាទជូនទៅកាន់ប្រិមិត្ត3គូនេះបាទខ្ញុំបាននិយាយហើយបាទសុកហេងកូនប៉ាបាទរៀលដាក់2ហើយប្រិមិត្តបាទ2-0ហើយជើងតង់ទី1គ្រាប់បាល់ទី1រកបានដោយ Arda Güler និងគ្រាប់បាល់ទី2រកបានដោយ Kylian Mbappe បាទបើ Man U ឡើងជួបជាមួយ Spurs មួយណាសង្ឃឹមជាងជ័យភឿនបាទនិយាយហ្នឹងប្រិមិត្តបើពួកគាត់មើលទៅដូចជារៀងបាទយ៉ាប់យើដូចគ្នាបាទមិនដឹងថាអ្នកណាមើលទៅតំណងជាងទេប៉ុន្តែបើសិនជាគាត់ទាំងពីរអ្នកប៉ះគ្នាខ្ញុំគិតថាខ្ញុំផ្ដល់បន្ទុកឲ្យ Man U គ្រាន់ជាងបាទព្រោះដោយសារតែមើលទៅកាន់ការប្រកួតរបស់ Spurs មើលទៅដូចជាមិនសហការគ្នាទេ Man U តែមួយឯងប្រិមិត្តឥឡូវការបញ្ជូនបាល់ការអីរបស់គាត់ល្អហើយអត់មានការផ្លាត់ស្នៀតអត់មានការអីទេវានៅសល់តែមួយទេការតាំងចិត្តសម្រាប់ជាក្រុមជាធំតែប៉ុណ្្នឹងឯងបាល់ខ្លះដែលមិនត្រូវសុទ្ធគាត់សុទ្ធអីចឹងណាតែបើសិនជាគាត់គិតរឿងក្រុមឲ្យបានធំច្រើនជាងហ្នឹងតិចណាខ្ញុំគិតថា Man U គឺមានប្រៀបជាងបាទ Man U គឺមានប្រៀបជាងបាទ Kinley បាទមែនUEFA Champions League លេខទឹកក្រោយបាទជើងទី2អាទិត្យក្រោយហើយអញ្ចឹងអ្នកដែលត្រូវលេងវគ្គផ្ដាច់ព្រាត់នឹងរកឃើញនៅក្នុងអាទិត្យក្រោយទាំង3ពានតែម្ដង Conference League Europa League និង UEFA Champions League បាទបានជិញសួស្ដីបាទរ៉ូមែនយូហើយសុនមិនហងបាទថ្ងៃមុនរ៉ូមែនយូចាញ់ណាបាទតែលេងចុងមកគេកាត់ក្រហមបាទបានតាមស្មើវិញបាទអរគុណច្រើនប្រិមិត្តបាទសូមជម្រាបលាប្រិមិត្តតែប៉ុណ្ណេះទៅចោះណាប្រិមិត្តបាទដោយសារតែពេលវេលាយើង